Panda. I got broads in Atlanta, just to throw me in the family. Credit cards and the scammers, hitting the licks in the band. Legacies. បាទសួស្តីប្រិយមិត្តនៅក្នុងសង្គម YouTube ទាំងអស់គ្នាបាទនៅថ្ងៃនេះខ្ញុំបាទបាននាំយកនៅវីដេអូថ្មីមួយទៀតហើយជូនដល់លោកអ្នកទស្សនាបាទនៅថ្ងៃនេះគឺខ្ញុំបង្ហាញលោកអ្នកអំពីវិធីសាស្ត្រក្នុងការលាយអរម៉ូនយកទៅស្រោចគល់ស្វាយបាទកាលពីវីដេអូមុនខ្ញុំបានបង្ហាញលោកអ្នកអំពីអរម៉ូនដែលខ្ញុំបានយកទៅដាក់នៅដើមស្វាយតែមិនបានបង្ហាញអំពីវិធីលាយអរម៉ូនជាមួយនឹងទឹកដើម្បីយកទៅដាក់នៅគល់ស្វាយតែម្ដងនៅថ្ងៃនេះខ្ញុំបានរៀបចំនេះបង្ហាញលោកអ្នកផ្ទាល់តែម្ដងអំពីការលាយអរម៉ូនជាមួយនឹងទឹកដើម្បីយកទៅស្រោចគល់ស្វាយតើយើងលាយយ៉ាងម៉េចបាទឥឡូវចាប់ផ្ដើមតែម្ដងនេះអរម៉ូនគឺយើងកាត់វាមកនេះបន្ទាប់ពីយើងកាត់វាហើយគឺយើងថ្លឹងយកចំនួន2ខាំកន្លះក្នុងមួយដើមបាទយើងចាក់យក2ខាំកន្លះនៅទេក៏បានក្នុងមួយដើមគឺយើងដាក់2ខាំកន្លះនៅតាមគ្រប់អញ្ចឹងនេះ 1.1 ខាំអញ្ចឹង 2 ចុចវា 2 ខាំនេះ1.2 ខាំអញ្ចឹងយើងដាក់ 1 ចុចកន្លះមកបាទនេះ1 ចុចជាងវាស្មើនឹង2ខាំកន្លះពួក1 ចុច 2 ខាំបាទបន្ទាប់ពីយើងវាល់អញ្ចឹងហើយគឺយើងដាក់លាយជាមួយទឹកគឺក្នុងមួយដើមគឺយើងដាក់ទឹកតែមួយបោយទេបាទគឺសូម5 ម្ដងទៀតក្នុងមួយដើមស្វាយគឺយើងដាក់2ខាំកន្លះសម្រាប់ស្វាយដែលមានអាយុកាល9 ឆ្នាំបន្ទាប់មកគឺយើងកូរវាឲ្យសព្វបាទកូរវាឲ្យសព្វបាទគឺយើងលៃធ្វើយ៉ាងណាឲ្យសព្វទឹកឲ្យលាយថ្នាំជាមួយទឹកបាទថ្នាំអរម៉ូនគឺលាយជាមួយទឹកឲ្យអស់អស់ហើយបាទឥឡូវយើងយកទៅស្រោចគល់តែម្ដងអានេះប្រិមិត្តគឺយើងធ្វើកំផែងវាជុំវិញគល់បែបនេះបានតែសារស្វាយរបស់ខ្ញុំគឺខ្ញុំបានដាក់រួចរាល់អស់ហើយបាទជាង500ដើមគឺនៅសល់តែមួយដើមនេះទេមួយដើមចុងក្រោយបាទ
ឥឡូវគឺយើងស្រោចតែម្ដងបាទគឺយើងស្រោចបែបនេះបាទគឺមានតែប៉ុណ្្នឹងឯងប្រិមិត្តវាធ្វើបែបនេះមកគឺដើម្បីឲ្យវាបានដក់ទឹកហើយជ្រាបចូលក្នុងឫសលឿនតែម្ដងបាទអរគុណច្រើនចំពោះការទស្សនានៅវីដេអូមួយនេះប្រសិនបើប្រិយមិត្តមានចម្ងល់ទាក់ទងនឹងការលាយអរម៉ូនលោកអ្នកអាច comment ខាងក្រោមវីដេអូឬក៏ខលសួរតាមលេខទូរស័ព្ទដែលខ្ញុំបានដាក់ខាងក្រោម description នេះបាទអរគុណច្រើនបាយបាយ